KKM គ្រឿងសម្អាងពីប្រទេសកូរ៉េបរិសុទ្ធជនជាតិចិនម្នាក់ត្រូវកម្លាំងនគរបាលធ្វើការបង្ក្រាបបានភ្លាមៗក្រោយពីប្រជាពលរដ្ឋរាយការណ៍ថាជនជាតិចិននោះបានប្រើប្រាស់កាំភ្លើងខុសច្បាប់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 4:30 នាទីទៀបភ្លឺនៅថ្ងៃទី17ខែមីនាឆ្នាំ2020នៅចំណុចអគារ Prince Plaza តាមផ្លូវព្រះនរោត្តមសង្កាត់ទន្លេវស្សខណ្ឌចំការមនរាជធានីភ្នំពេញជនសង្ស័យឈ្មោះស៊ីយ៉េនភេទប្រុសអាយុ42ឆ្នាំជនជាតិចិនស្នាក់នៅផ្ទះលេខ17ផ្លូវសហព័ន្ធរុស្ស៊ីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញមុខរបរមេការរោងចក្រគ្មានលិខិតឆ្លងដែនវត្ថុតាងដកហូតមានកំភ្លើងខ្លីមួយដើមម៉ាកកា54ពណ៌ខ្មៅបង់មួយក្រប4រួមនឹងឧបករណ៍សម្រាប់ជក់គ្រឿងញៀនមួយកំភ្លែមុនកាត់ហេតុកម្លាំងនគរបាលទទួលព័ត៌មានពីប្រជាពលរដ្ឋថាជនសង្ស័យជនជាតិចិនមានអាវុធខ្លីក្រោយមកកម្លាំងនគរបាលព្រំទណ្ឌថាការសហការនគរបាលប៉ោះក៏ចុះទៅឃាត់ខ្លួនបរិសុទ្ធជនសង្ស័យនៅអាគារកាត់ហេតុខាងលើក្រោយមកតាមទៅមើលដល់កន្លែងជនសង្ស័យជនជាតិចិនរួចចូលបន្ទប់ទឹករួចយកជននោះទៅឆែកទើបឃើញថងខ្មៅមានកំភ្លើងខ្លីម៉ាកកា54ចំនួន1ដើមនិងឧបករណ៍សម្រាប់ជក់គ្រឿងញៀន1កំភ្លែហើយក៏នាំខ្លួនមកសាក់សួរនាំនៅអធិការដ្ឋាននគរបាលខណ្ឌចំការមនដើម្បីចាត់ការតាមផ្លូវច្បាប់បាទគឺថាអស់លោកស្រីគេថាជនជាតិចិនមកនៅស្រុកខ្មែរបែរជាប្រើអាវុធស្រីគឺអត់មានច្បាប់ទម្លាប់ទេសូម្បីតែប៉ាសពតក៏គ្មានដែរជនគឺថាគ្រោះថ្នាក់មែនទែនបើសិនបើសមត្ថកិច្ចមិនបានត្រួតពិនិត្យទៅលើជនបរទេសមួយចំនួនដែលបានមកស្នាក់នៅប្រទេសកម្ពុជាគឺថាត្រូវតែត្រួតពិនិត្យឲ្យមានលិខិតឆ្លងដែនត្រឹមត្រូវមានការប្រើប្រាស់អាវុធនឹងបានដែរឬទេហើយគាត់នឹងធ្វើការអីបានមានសិទ្ធិប្រើអាវុធបាទបាទអរលោកលោកស្រីមិនត្រឹមតែមានអាវុធប្រើប្រាស់ខុសច្បាប់ទេគឺជក់គ្រឿងញៀនទៀតបាទប្រព្រឹត្តសេពគ្រឿងញៀនហើយដូចជាគ្មានប៉ាសពតទៅទៀតអត់មានប៉ាសពតទេបាទសូមឲ្យអាជ្ញាធរពាក់ព័ន្ធមេត្តាពង្រឹងនៅការអនុវត្តច្បាប់ទៅលើជនបរទេសដែលនៅប្រទេសកម្ពុជាទោះបីជាគាត់បម្រើការផ្នែកអ្វីក៏ដោយមករស់ស៊ីសុខខ្មែរក៏ដោយធ្វើការងារអ្វីក៏ដោយត្រូវតែត្រួតពិនិត្យមែនទែនគាត់មិនអាចមានសិទ្ធិអ្វីទៅកាន់កំភ្លើងដូចនេះទេបាទគ្រោះថ្នាក់ណាស់សម្រាប់សុខសន្តិភាពសុវត្ថិភាពសម្រាប់ធ្នាប់សង្គមហើយមានជនបរទេសដែលមានកាន់កំភ្លើងនៅដៃរបៀបនេះហើយប្រព្រឹត្តនៅគ្រឿងញៀនការសេពគ្រឿងញៀនបាទហើយប៉ាសពតក៏មិនមានហើយគ្មានអាជ្ញាធរណាដឹងថាគាត់មានប៉ាសពតឬក៏មិនមានដូច្នេះទោះតែមានរឿងឡើងបានយើងចាប់មកសួរចម្លើយទៅបានចេញជារឿងក៏វាមិនត្រឹមត្រូវដែរសូមឲ្យអាជ្ញាធរពាក់ព័ន្ធមេត្តាពង្រឹងនៅការអនុវត្តច្បាប់ត្រួតពិនិត្យជនបរទេសនៅប្រទេសកម្ពុជាឲ្យបានត្រឹមត្រូវផងបាទ